ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាខ្ញុំបាទគ្រូថ្នាំឱសថបុរាណពលសរីថ្ងៃនេះសូមចែករំលែកថ្នាំព្យាបាលគ្រោះនៅក្នុងប្រមាត់ហើយនឹងក្នុងតម្រងនោមបាទរូបមន្តរបស់ខ្ញុំថ្ងៃនេះបាទងាយៗទេបាទមានតែ2-3មុខតែប៉ុណ្ណោះសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាគ្រោះនៅក្នុងតម្រងនោមហើយនឹងនៅក្នុងប្រមាត់បាទបាទចឹងទី1មានឫស្បូវបាទទី2មានគល់ស្លឹកក្រៃហើយទី3ហ្នឹងមានស្លឹកតយបាទស្លឹកតយណាបងប្អូនខ្លះក៏ហៅតយបងប្អូនខ្លះក៏ហៅតយបាទបាទអញ្ចឹងបរិមាណมันច្រើនអីណាស់ណាទេបាទគល់ស្លឹកក្រៃយើងប្រើចំនួន2-3គល់ឬក៏4គល់ទៅបាទគល់ទូចទូចបាទហើយស្លឹកតយហ្នឹងក៏2-3ស្លឹកទៅបាទរមូរដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងបាទមូចောင်းជាដុំអញ្ចឹងទៅហើយឫស្បូវវិញយើងប្រើមួយក្តាប់ដៃបាទក្តាប់ដៃតូចក៏បានក្តាប់ដៃធំក៏បានដែរអាស្រ័យលើពុកម៉ែបងប្អូនបាទដូរបានតិចបានច្រើនក៏ដាក់តាមហ្នឹងទៅបាទហើយចំនួនទឹកបាទយើងដាក់2លីត្រទៅ3លីត្របើបងប្អូនញ៉ាំទឹកតិចក៏ដាក់2លីត្រឬក៏1លីត្រអញ្ចឹងទៅហើយបើញ៉ាំច្រើនហ្នឹងដាក់3លីត្រអីទៅបាទ3លីត្រ4លីត្រទៅហើយថ្នាំនឹងយើងដាំបាន2ដងបាទមានន័យថាដាំលើកនឹងម្ដងហើយស្អែកឡើងយើងដាំម្ដងទៀតដាំឲ្យវាអស់ជាតិបានយើងដូរថ្មីសម្រាប់ពុកម៉ែបងប្អូនដែលមានគ្រោះនៅក្នុងប្រមាត់បាទរយៈពេល3ថ្ងៃទៅ5ថ្ងៃយើងអាចទៅអូសឲ្យគោមើលបានម្ដងទៀតហើយបាទហើយបើគ្រោះនៅក្នុងតម្រងនោមនេះបាទបានផលលឿនជាងគ្រោះនៅក្នុងប្រមាត់ទៅទៀតបាទហើយវិធីសាស្ត្រនេះมันចាំបាច់ទាល់តែកើតគ្រោះនៅក្នុងប្រមាត់ឬមួយក៏នៅក្នុងតម្រងនោមបានធ្វើហូបទេបាទយើងអាចធ្វើហូបបាទទប់ស្កាត់ការពៀកំឲ្យសារជាតិខ្លាញ់សារជាតិកំបោរវាក៏កើតរួមគ្នាទៅជាគ្រោះបាទនៅក្នុងតម្រងនោមឬក៏នៅក្នុងប្រមាត់របស់យើងបាទអញ្ចឹងមានន័យថាយើងហូបការពៀទប់ស្កាត់ទៅពីដើមទីទៅបាទបាទអញ្ចឹងអាចហូបបានទាំងបុរសទាំងស្ត្រីទាំងកុមារបាទចាប់ពីអាយុ3ឆ្នាំ5ឆ្នាំឡើងទៅនឹងអាចហូបបានទាំងអស់គ្នាហើយសួរថាចុះបើយើងហូបរយៈពេលយូរតើវាអាចមានប៉ះពាល់ដល់សរីរាង្គកាយយើងអត់បាទចម្លើយគឺអត់ប៉ះពាល់ទេបាទដូចជាគល់ស្ត្រីអីយើងហូបជាប្រចាំមកតាំងពីកំណើតបាទចំណែកស្លឹកតយវិញគឺយើងបាទប្រើប្រាស់គ្រប់កលទេសៈទាំងអស់មិនថាដាំទឹកបាទទឹកតែហូបក៏យើងដាក់ស្លឹកតយក៏ធ្វើឲ្យមានក្លិនឈ្ងុយឆ្ងាញ់បាទចំណែកឫស្សបើវិញបាទសម្រាប់បងប្អូនដែលគាត់មានបញ្ហានោមតឹងនោមទាស់ពាក់ព័ន្ធនឹងនិយាយរួមតម្រងនោមផ្លោកនោមហ្នឹងគឺចាប់រយខ្នងយកេះហ្នឹងគឺគាត់អាចប្រើបានគ្រប់លក្ខិសៈពេលវេលាបាទមិនថាពេលវេលាណាគឺគាត់អាចប្រើបានទាំងអស់អត់មានប៉ះពាល់ដល់ថ្ងៃអនាគតអីទេបាទបាទចឹងឃើញថារូបមន្តរបស់យើងមានតែ3មុខតែប៉ុណ្ណោះបាទតែបើសិនជាបងប្អូនមិនមានស្លឹកតយទេយើងមិនបាច់ដាក់ក៏បានដែរបាទតែបើមានឲ្យគ្រប់ទាំង3ហ្នឹងវាកាន់តែល្អកាន់តែពិសេសតទៅទៀតហើយបាទបាទចឹងឃើញថារូបមន្តមួយនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាចែករំលែកបន្តទៅបាទ
មិនអស់សង្ឃទេបាទយើងជួយចែករំលែកគ្នាទៅដើម្បីកុំឲ្យមានជំងឺគ្រោះនៅក្នុងប្រមាទហើយនៅក្នុងតម្រងនោមបាទយើងចែករំលែកចឹងទៅហើយសម្រាប់បងប្អូនដែលគាត់ញៀនសុរាណាបាទគាត់អាចលៀងបាទលៀងតម្រងនោមគាត់បានបាទលៀងពះពវៀនកលៀនគាត់នឹងបានថ្លើមគាត់នឹងបាននិយាយរួមទៅឆ្នាំនេះมันខុសអីពីឆ្នាំលៀងជាតិពុលនៅក្នុងខ្លួនទេបាទលៀងបានទាំងអស់បាទតាំងពីថ្លើមតាំងពីបេះដូងខ្លាញ់រុំបេះដូងអីហ្នឹងសិតតែត្រូវហើយបងប្អូនបាទប្រើចុះខ្ញុំណងទេបាទហើយបើសិនជាបងប្អូនមានគ្រោះធំធំអាចតែយើងប្រើបាទរយៈពេល2សប្តាហ៍ទៅ4សប្តាហ៍បាទធានាថានឹងរស់មកអស់ហើយតែបើតូចតូចមុំត្រឹម4 5លី10លីអីតែ3ថ្ងៃទៅ5ថ្ងៃយ៉ាងយូរមួយអាទិត្យហ្នឹងគឺធ្លាក់អស់ហើយណាបងប្អូនបាទអញ្ចឹងអរគុណច្រើនវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេតកតងនឹងលៀងសម្អាតគ្រោះនៅក្នុងប្រមាត់បាទនៅក្នុងថង់ប្រមាត់ហើយនឹងតម្រងនោមបាទហើយជាពិសេសបងប្អូនដែលមានជាតិពឹសជាតិពុលនៅក្នុងសរីរាង្គកាយហ្នឹងក៏ប្រើបានផលល្អខ្លាំងមែនទែនបាទបាទហើយមុននឹងដល់ទីបញ្ចប់នេះខ្ញុំបាទក៏មានអសត់បុរាណជាច្រើនផងដែរចែករំលែកដល់ពុកម៉ែបងប្អូនដែលចង់ជឿយកទៅប្រើប្រាស់ព្យាបាលជំងឺបាទមិនថាឈឺជំងឺអ្វីនោះទេអាចទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំដែលមាន2ខ្សែនៅលើកញ្ចក់អេក្រង់ហ្នឹងអាចតាក់ទងមកខ្ញុំបាទនឹងផ្សំទៅតាមអាការៈជំងឺអាការៈរោគឲ្យបាទហើយសម្រាប់បងប្អូនបរោះដែលមានបញ្ហាអសមត្ថភាពផ្លូវភេទខ្សោយកលៀនឆាប់ទន់ឆាប់ជ្រាយឆាប់ព្រោះទឹកលឿនបាទខ្ញុំបាទក៏មានថ្នាំបាទអសបរានជួយបានបាទធ្វើឲ្យបងប្អូនបរោះបាទមានសង្ឃឹមឡើងវិញបាទបាទចឹងអរគុណម្ដងទៀតហើយមុននឹងដល់ទីបញ្ចប់នេះខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយ like ជួយ share ជួយ subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីតកតងនឹងថ្នាំអសបុរាណចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា